សូមស្វាគមន៍មកកាន់កម្មវិធីឱកាសវិនិយោគសម្រាប់កម្មវិធីថ្ងៃនេះអ្នកខ្ញុំនឹងនាំអារម្មណ៍ប្រិមត្តទូរទស្សនិកជនទៅស្វែងយល់អំពីឱកាសវិនិយោគក្នុងការសាងសង់មជ្ឈមណ្ឌលបម្រើសេវាកម្មរៀបចំពិធីអាពាហ៍ពិពាហ៍ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនៅរាជធានីភ្នំពេញមានការកើនឡើងគួរឲ្យកត់សម្គាល់នៃវត្តមានមជ្ឈមណ្ឌលទំនើបសម្រាប់រៀបចំពិធីផ្សេងៗដូចជាពិធីអាពាហ៍ពិពាហ៍ជប់លៀងសន្និសីទនិងការតាំងពិព័រណ៍ជាដើមទំនើបនេះបានកើតមានឡើងកាលពី10ឆ្នាំមុនដែលចាប់ផ្ដើមដំបូងគេពីមជ្ឈមណ្ឌលឈុកទឹបជាបន្តបន្តទៀតគឺមជ្ឈមណ្ឌលម៉ង់ឌីយ៉ាលវិមានចរណៃមជ្ឈមណ្ឌលកោះពេជ្រវិមានសុភមង្គលនិងមជ្ឈមណ្ឌលម៉ូដែនជាដើមនៅតាមបណ្ដាខេត្តមួយចំនួនក៏មានមជ្ឈមណ្ឌលបម្រើសេវាកម្មរៀបចំពិធីអាពាហ៍ពិពាហ៍និងជប់លៀងនេះផងដែរមកតាមការឲ្យដឹងពីលោកសេនសម្បត្តិដែលជាជំនួយការអ្នកគ្រប់គ្រងទូតនៅមជ្ឈមណ្ឌលវិមានសុភមង្គលដែលជាមជ្ឈមណ្ឌលមួយក្នុងចំណោមមជ្ឈមណ្ឌលជាច្រើនទៀតក្នុងរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាមានកត្តាជាច្រើនដែលរួមចំណែកក្នុងការផ្លាស់ប្ដូរឥរិយាបថប្រជាជនខ្មែរពីការរៀបចំពិធីពិសាភោជនាហារនៅតាមគេហដ្ឋានមករៀបចំនៅតាមមជ្ឈមណ្ឌលវិញជាធម្មតាការរៀបចំនៅតាមគេហដ្ឋានមានការលំបាកច្រើនដោយសារទីតាំងចង្អៀតពិបាកក្នុងការរៀបចំតុអាហារគ្មានកន្លែងចតយានយន្តដែលបង្កឲ្យស្ទះចរាចរណ៍ប្រសិនបើចៃដន្យប៉ះចំរដូវភ្លៀងវិញរោងអាពាហ៍ពិពាហ៍ដែលសង់ឡើងពីក្រណាត់មិនធានាជូននៅផាសុខភាពក្នុងការទទួលទានភោជនាហាររបស់ភ្ញៀវកិត្តិយសឡើយខ្ញុំសង្កេតឃើញភាគច្រើនពីមុនមកគាត់មានទំនោរភាគច្រើនរៀបចំកម្មវិធីនៅផ្ទះបាទតែជាក់ស្ដែងយើងឃើញថាកាត់បន្ថយមួយធំមកបាទមួយផ្នែកធំដោយសារថាគាត់ងាកមករកជួលសេវាកម្មនៅខាងផ្នែកអាគារវិញដោយសារទីមួយគាត់មិនបង្កឲ្យមានភាពស្ទះចរាចរណ៍នៅលើផ្លូវសាធារណៈទី2គាត់ងាយស្រួលមកនេះកន្លែងស្អាតបាទផាសុខភាពកន្លែងចតឡានក៏ស្រួលមិនប៉ះពាល់ដល់អ្នកដទៃបាទជាពិសេសនេះគឺសេវាកម្មដែលយើងអាចផ្ដល់ឲ្យគាត់ម្យ៉ាងវិញទៀតគឺជាទិដ្ឋភាពនៅពេលដែលគាត់ថតរូបវីដេអូក៏ដោយរូបហ្វិចក៏ដោយគឺបានស្អាតល្អហើយនឹងមានសុវត្ថិភាពខ្ពស់ដោយសារថាគ្រប់អគារដែលរៀបចំដែលទៅបម្រើសេវាកម្មដូចយើងគឺគាត់មាន security guard របស់គាត់គាត់មានកាមេរ៉ាមានអីត្រឹមត្រូវអញ្ចឹងអាហានិភ័យខ្ពស់ក្នុងការដែលមានបញ្ហាហ្នឹងគឺស្ទើរតែមិនមានបាទនឹងហើយជាហេតុផលដែលខ្ញុំសង្កេតឃើញថាមានការគ្រប់គ្រងច្រើនងាកមករៀបចំ TPP នៅកន្លែងដែលមានសេវាកម្មដូចយើងនេះនៅក្នុងការធ្វើជំនួញតម្រូវការទីផ្សារនិងអតិថិជនគឺជាឱកាសដើម្បីបង្កើនប្រាក់ចំណូលនិងបង្កើតអាជីវកម្មនៅពេលដែលអតិថិជនប្រាថ្នាចង់បានភាពស្រស់ស្អាតនិងងាយស្រួលសម្រាប់ពិធីអាពាហ៍ពិពាហ៍របស់ខ្លួនគឺជាឱកាសក្នុងការវិនិយោគសាងសង់មជ្ឈមណ្ឌលបម្រើសេវាកម្មទាំងនោះទោះបីយ៉ាងណាមិនមែននរណាក៏អាចធ្វើបាននោះទេវិនិយោគិនត្រូវការជ្រើសរើសទីតាំងធំទូលាយនិងត្រូវការប្រាក់ទុនចាប់ពី500,000ទៅ1,000,000ដុល្លារដើម្បីបង្កើតអាគារដ៏ប្រណីតបំពាក់ដោយបរិក្ខារទំនើបទាន់សម័យយុទ្ធសាស្ត្រទីផ្សារក៏សំខាន់ណាស់ដែរក្នុងការទាក់ទាញអតិថិជនក្នុងបរិបទដែលទីផ្សារមានការប្រកួតប្រជែងខ្លាំងដូចបច្ចុប្បន្នលោកសេនសម្បត្តិបានមានប្រសាសន៍ថាក្រៅពីពង្រឹងគុណភាពសេវាកម្មមជ្ឈមណ្ឌលក៏មានយុទ្ធសាស្ត្រផ្សេងៗទៀតដូចជាផ្តល់នូវតម្លៃសមរម្យនិងប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយជាជំនួយផងដែរយុទ្ធសាស្ត្រទីផ្សារសំខាន់ៗដែលធ្វើឲ្យយើងទាក់ទាញនៅចំណាប់អារម្មណ៍ពីអតិថិជនទី1គឺលើសេវាកម្មរបស់យើងយើងព្យាយាមពង្រឹងសេវាកម្មយើងឲ្យកាន់តែល្អមួយថ្ងៃទៅមួយថ្ងៃទី2ទាក់ទងជាមួយនឹងតម្លៃគឺយើងមានតម្លៃសមរម្យអាចទទួលយកបានសមជាមួយនឹងជីវភាពរបស់ប្រជាជនបាទទី3គឺយើងប្រើប្រព័ន្ធផ្សព្វផ្សាយបាទប្រើប្រព័ន្ធផ្សព្វផ្សាយច្រើនដើម្បីទាក់ទាញប្រជាជនយើងគាត់ដឹងអំពីព័ត៌មានវិនិយោគិនអាចរកចំណូលត្រឡប់មកវិញបានភ្លាមៗបន្ទាប់ពីដាក់ដំណើរការជួលអគាររបស់ខ្លួនដែលគិតតាមចំនួនតុកដែលបានផ្ដល់សេវាកម្មតែក្នុងមួយតុកមានតម្លៃចន្លោះ20ដុល្លារទៅ25ដុល្លារហើយប្រិមិត្តដឹងទេម្ចាស់មជ្ឈមណ្ឌលម្នាក់បានដឹងថាមានមួយថ្ងៃក្នុងមួយសប្តាហ៍ដែលមជ្ឈមណ្ឌលធ្វើអាជីវកម្មនេះអាចនឹងមិនមានភ្ញៀវនោះគឺថ្ងៃអង្គារដែលគេមានជំនឿតគ្នាថាថ្ងៃអង្គារគឺជាថ្ងៃមិនល្អសម្រាប់ពេលរៀបចំពិធីអាពាហ៍ពិពាហ៍ជាធម្មតាគឺយើងស្ទើរតែមានជារៀងរាល់ថ្ងៃក្នុងមួយអាទិត្យយ៉ាងច្រើនណាស់យើងអាចដាច់មួយថ្ងៃអីចឹងទៅណាអានេះជារឿងធម្មតាឯងព្រោះថ្ងៃអាពាហ៍ពិពាហ៍របស់យើងពេលខ្លះដេញវេលាទៅវាប៉ះថ្ងៃអត់ល្អអីចឹងគឺជាជំនឿខ្មែរយើងក៏គាត់ជឿលើជំនឿក៏គាត់អត់រៀបចំពិធីចាក់ស្ដែងវាគឺតែប៉ុណ្្នឹងបាទតែបើនិយាយជារួមមក
ក្នុងមួយអាទិត្យយើងអាចទទួលរងសឹងតរាល់ថ្ងៃហើយតកតងជាមួយនឹងថ្ងៃសៅរ៍អាទិត្យហ្នឹងគឺជាថ្ងៃដែលរវល់មែនតើហើយយើងឡើងនិយាយបាទដោយសារភាកច្រើនទូបីវេលាដេញក្រោយក៏ដេញធ្វើម៉េចឲ្យប៉ះថ្ងៃសៅរ៍ថ្ងៃអាទិត្យដែរជាព្រោះវាជាថ្ងៃសម្រាប់របស់ប្រជាជនយើងហើយភៀវរបស់គាត់ក៏អញ្ចឹងដែរហើយដោយឡែកចំពោះថ្ងៃផ្សេងផ្សេងវិញយើងបើនិយាយមែនតើទៅដកតែថ្ងៃអង្គារចេញមួយឯងភាកច្រើនកម្មវិធីគឺមានជាប់មករហូតដកតែថ្ងៃអង្គារចេញមួយឯងដោយសារថាយើងមានជំនឿថាថ្ងៃអង្គារជាថ្ងៃរឹងបាទតែជាក់ស្ដែងវានៅតែមានដូចជាភ្ញៀវដែលគាត់ចង់ការទៅរៀបចំពិធីរបស់គាត់ដើម្បីទៅបរទេសអញ្ចឹងគាត់នៅតែមានបាទវានៅតែមានភាគរយតិចណាស់អញ្ចឹងមានន័យថាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសៅរ៍ថ្ងៃអាទិត្យហ្នឹងថ្ងៃសៅរ៍ថ្ងៃអាទិត្យគឺរវល់បាទខែមិនហ្នឹងថ្ងៃហ្នឹងក៏រវល់ដែរតបមកថ្ងៃអង្គារបានមិនសូវរវល់បាទការវិនិយោគលើវិស័យនេះគឺបានរួមចំណែកយ៉ាងច្រើនក្នុងវិស័យការងារទាំងផ្នែករដ្ឋបាលផ្នែកចុងភៅមហូបអាហារគ្រឿងសម្អាងសេវាកម្មរៀបចំតុបតែងផ្កាផ្នែកថតរូបនិងក្រុមតន្ត្រីនិងបានផ្ដល់ការងារដល់បុគ្គលិកយ៉ាងហោច100នាក់នៅតាមហាងនីមួយជាការប៉ុណ្ណោះការវិនិយោគលើការសាងសង់មជ្ឈមណ្ឌលរៀបចំពិធីអាពាហ៍ពិពាហ៍កំពុងតែមានសក្តានុពលក្នុងទីផ្សារបច្ចុប្បន្នដោយសារប្រជាជនមានតម្រូវការខ្ពស់ក្នុងការរៀបចំពិធីអាពាហ៍ពិពាហ៍នៅតាមមជ្ឈមណ្ឌលជាងនៅគេហដ្ឋានយ៉ាងវិញទៀតដោយសារតែសេដ្ឋកិច្ចមានកំណើនប្រជាពលរដ្ឋមានជីវភាពទូទៅធ្វើឲ្យការវិនិយោគនៅវិស័យនេះមានភាពធំទូលាយនៅឡើយពីកម្មវិធីឱកាសវិនិយោគនឹងវិលមកជួបលោកអ្នកនៅសប្តាហ៍ក្រោយ